នឹងសួស្តីអ្នកទាំងអស់គ្នាកម្មវិធី2នាទី PNUM នឹងនាំអ្នកទាំងអស់គ្នាទៅតាមដានទស្សនានឹងបទពិសោធន៍របស់សិស្សនិស្សិតនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងជំនាញទេសចរនិងបដិសណ្ឋារកិច្ចតតែម្ដងគាត់នឹងចែករំលែកបទពិសោធន៍នៃការរៀនជំនាញទេសចរចង់ដឹងថាតើទេសចរនឹងគេសិក្សាពីអ្វីហើយអ្នកដែលរៀនទេសចរចប់ទៅគាត់អាចទៅប្រកបកិច្ចការឬមុខរបរអ្វីខ្លះដូច្នេះទៅតាមដានទស្សនាពីកម្មវិធី2នាទី PNUM ជាមួយខ្ញុំទាំងអស់គ្នាតោះសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហនតូឡាជានិស្សិតរៀនជំនាញទេសចរនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងថ្ងៃនេះខ្ញុំបានចូលមកសិក្សានៅបទពិសោធន៍ដល់អ្នកទាំងអស់គ្នាមួយដែលនៅជំនាញដែលខ្ញុំបានសិក្សាគឺទេសចរនិងបដិសណ្ឋារកិច្ចដែលអ្នកទាំងអស់គ្នាតែងតែឆ្ងល់ឬក៏ដឹងថាតើជំនាញទេសចរនិងបដិសណ្ឋារកិច្ចហ្នឹងយើងសិក្សាពីអីគេថ្ងៃនេះខ្ញុំចូលលើកយកមកបកស្រាយអ្នកទាំងអស់គ្នាឲ្យបានយល់ពីអ្វីទៅជាទេសចរអ្វីទៅចរគឺជាឧស្សាហកម្មបម្រើខាងផ្នែកសេវាកម្មចំណែកឯបដិសណ្ឋារកិច្ចគឺជាការមើលថែទាំភ្ញៀវឲ្យបានល្អក្រោយពីបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យជាតិគ្រប់គ្រងដោយដូចជាជំនាញទេសចរនិងបដិសណ្ឋារកិច្ចនេះជាដើមគឺពួកគេនឹងទទួលបាននៅការមួយយ៉ាងល្អនៅតាមស្ថាប័នផ្សេងៗដែលគេចង់ធ្វើការដែលឡែកដូចសាលារបស់យើងក៏មានទទួលការ Corporate ជាមួយក្រុមហ៊ុនស្ថាប័នផ្សេងៗដូចជាស្ថាគារ Nagawer អាចឲ្យសិស្សនិស្សិតរបស់យើងអាចធ្វើការចូលកម្មសិក្សានៅទីនោះនៅជំនាញបដិសណ្ឋារកិច្ចដូចជាខាងផ្នែកស្ថាគារឬក៏និស្សិតមួយចំនួនទៀតគាត់អាចធ្វើការនៅក្រុមហ៊ុនស្ថាប័នឯកជនដូចជាធូអេเจนស៊ីឬក៏គាត់មានលក្ខណៈគាត់មានចំណងចំណូលចិត្តខាងផ្នែកកាយគាត់អាចទៅធ្វើជាកាយបកប្រែឬក៏គាត់ធ្វើតាមផ្នែកស្ថាគារជាគិតថាជំនាញទេសចរនិងបដិសណ្ឋារកិច្ចគឺជាជំនាញមួយដែលមានការពិបាកចំពោះនារីដែលសិក្សាលើជំនាញទេសចរនិងបដិសណ្ឋារកិច្ចផ្ទាល់ដោយសារតែជំនាញនេះគឺជាជំនាញដែលមានការដើរកំសាន្តច្រើនគឺពេលដែលយើងកំពុងសិក្សាឬក៏ពេលបញ្ចប់ការសិក្សាយើងអាចធ្វើការងារជាច្រើនដូចជាបាហុនិកាឬក៏ជាបម្រើការងារលើយន្តហោះបង្កើតជាក្រុមហ៊ុន Travel Agent បង្កើតជាអាជីវកម្មខ្លួនឯងឬក៏ធ្វើការបម្រើការងារតាមស្ថាប័នឯកជនឬក៏បានរាប់ផ្សេងផ្សេងហើយម្យ៉ាងវិញទៀតនៅប្រទេសកម្ពុជាយើងផ្ទាល់ក៏មានការខ្វះនៅធនធានផ្នែកទេសចរនិងបដិសណ្ឋារកិច្ចនេះផងដែរដូចនេះកុំភ្លេចជួបគ្នាជាមួយនឹងមុខជំនាញទេសចរនិងបដិសណ្ឋារកិច្ចនៅក្នុងវគ្គសិក្សាវគ្គ2នៅសាកលវិទ្យាល័យជាតិទាំងអស់គ្នាចា៎